បងប្អូនដល់គ្នាខ្ញុំមាន feedback ព្រោះអីមកខ្ញុំធ្វើវីដេអូ make up មិន ចឹង ឃើញចានោះណា ធ្វើវីដេអូ make up ចឹងណាហើយឥឡូវនេះខ្ញុំនឹងឲ្យបងប្អូន មើលអាជំនុនយក មើលសមិទ្ធផលថាពេលខ្ញុំ make up ឲ្យទីហើយនឹងកជីតើមានម្នាក់ណាស្អាតចឹងបងប្អូនដល់គ្នាក៏សួស្នាដល់គ្នាសូមឲ្យបន្ទុកច្រើនច្រើនណា ដាក់អានេះចុះ បងប្អូនចាំមើលសមិទ្ធផលទាំងអស់គ្នាមើលមិត្តខ្ញុំមកអូ my god រៀបនេះមក ឥឡូវបងប្អូនគ្នាណាបៃខណ្ឌរីទី1 Sure, I'm a lady. អាយុប៉ុន្មានបងស្រីបាក់ឃើញចពើ អាយុ9 អ9ឆ្នាំតែមុខដូច42ស្អាតទៅបងប្អូនគ្នាដាក់ទឹកឲ្យផង Sure, I'm a lady. បងមីមួយហ្នឹងគឺវាតែថាវាជិះលើខ្លួនឯងបើមិនស្អាតទេវាងាកមកតែបងយ៉ាងផ្អើលបងបងប្អូនឲ្យបន្ទុកមកដែរចំពោះមីមួយមិញហើយនិងមីមួយនេះបងប្អូនខ្ញុំថាដូចជាប្រោទាំងពីរនេះអញ្ចឹងណាបងប្អូននេះគឺជា make up ដែលខ្ញុំ make up វាហើយវាថែមខ្លួនឯងតិចតួចអញ្ចឹងណាបែរមុខតិចតិចមកគេឃើញមកវងមុខបងប្អូនឃើញសសហ្នឹងក្រៅមិនសងថ្នាក់ហ្នឹងណាបងប្អូនមើលបានប៉ុន្តែដោយសារអីដោយសារតែអីដោយសារតែវាហ្នឹងគឺវាលាបតែម៉ាក់កាយពេកបងប្អូនអញ្ចឹង Miss Universe រុងរឿងបងប្អូនតើគ្នាពួកខ្ញុំមិនមែនជា Miss Grand ទេគាត់ថាពួកខ្ញុំមានលក់ខោអាវតិចតួចអញ្ចឹងណាបងប្អូនដែលចង់បានអាចឆាតមកបានទៅចំពោះអាវយើងវិញគឺថាមិនមែនប្រភេទអាវទៅជុះទេណា BA លើមើលគឺអាវដែលមាននៅក្នុងនេះបណ្ដោយចាគឺមានតែ ចាពេលសលេងសវនេះចា មើលរ៉ូបបង្ហាញរ៉ូបគេមើលមីអូនឯងអាយុ9ឆ្នាំអញ្ចឹងរ៉ូបនឹងប្រហែលជាលិចក្បាលលើដឹងអត់មកដាក់មើលមកអូបងប្អូនលិចក្បាលមែនអូចាំបងមកហាលើកបើអាវតមួយចាំលើកលើកលើកសម្ពុតអូវ៉ាវបងប្អូនមើលបាន Oh my god BA យើងប្រមែនតែអាវយើងអត់ដែរប្រឲ្យបងប្អូនចង់បានទលាកលេខបានចង់បានទលាកលេខហើយសលុយរបស់យើងនេះគឺថា ពាក្យបានចាប់ពីអាយុ14ឆ្នាំឡើងទៅហើយស្លុយរបស់យើងបើសិនជាអ្នកគ្នាចង់ពាក្យបែបលើកជើងដូចខ្ញុំចឹងក៏ ហើយមានជាមួយនឹងផ្កាប៉ាក់តិចតិចផ្កាសះក្រៅស្អាតញាក់សាច់យើងលក់តម្លៃធូរធូរតែបងប្អូនខ្ញុំទិញនៅថ្ងៃហើយនេះគឺជាអាវដែលស៊ីជាមួយនឹងសលុយមិញហ្នឹងបងប្អូនចាសលុយមិញនឹងអាវនេះគឺស៊ីគ្នាហ្មងណាមិនមែនជាប្រភេទតែមួយគឺខ្ញុំចាប់ដាក់គូបណ្ដោយខាត់មក BA នឹងស្លាស់ស្លាច់តិចបងប្អូន ហើយអាវរបស់យើងគឺនៅទាំងផ្លាកមកដោយសារតែអីខ្ញុំទិញមកខ្ញុំមិនដែលស្លៀកទេអញ្ចឹងខ្ញុំត្រូវទៅលក់បងប្អូនឲ្យដឹងថាអាណាខ្ញុំមិនដែលស្លៀកគឺមានទាំងផ្លាកទាំងផ្លាកអញ្ចឹងណាឡើយឲ្យ BA ខ្ញុំលួឲ្យមើលតិចសិនមកនេះគឺជា BA ទី2របស់ខ្ញុំដែលមានសម្រស់មិនសូវញាក់មិនសូវចាញ់ប្រហែល ចាំ ដែរបងប្អូ បាន ន លាក់លេខឲ្យយល់ថាខ្មែរខ្មែរយ៉ាវូនសាច់ខ្នាគេគឺស្អាតខ្លាំងមែនទេ មានជាមួយនឹងអីគេគឺថាផ្កាម្ទេសបងប្អូននោះស្អាតខ្លាំងមែនតើ BA ខ្ញុំមើលអូបងប្អូននេះស្អាតខ្លាំងមែនទេលិចលិច BA អត់អូលិចមែនទេបងប្អូន